Lưu tại kia vậy chạy tông cho mùi nâng đa một chua lá mình bóng ôn dương khá cho tha đa một chua nâng ấy kì hay vì miền bị dạo ấy tử đa một chua biệt pet cái hai tham microneedling ឬក៏ការដើរមកចូលទុយជាមួយនឹង Dermapen ឬក៏កាន់តែទំនើបជាងហ្នឹងគេហៅថា RF microneedling អញ្ចឹងមិនថាវិធីមួយណាមិនថា Dermapen ឬក៏ RF microneedling គឺវាមានចំណុចរួមមួយគឺការប្រើមកជុលដើម្បីចោះទម្លុះស្បែករបស់យើងនៅក្នុងជម្រៅមួយដែលគេកំណត់ឧទាហរណ៍ថា 0.5 មីលីម៉ែត្រ 1 មីលីម៉ែត្រឬក៏ 1.5 មីលីម៉ែត្រចូលទៅក្នុងស្រទាប់ស្បែករបស់យើងហេតុអីបានគេចាំបាច់ធ្វើអញ្ចឹងពីព្រោះស្បែករបស់យើងមានសមត្ថភាពមួយយ៉ាងដែលគេហៅថា regeneration ឬក៏ការបណ្ដុះកោសិកាថ្មីដោយខ្លួនឯងប៉ុន្តែដើម្បីឲ្យខ្លួនយើងអាចបណ្ដុះកោសិកាថ្មីនឹងបានគេត្រូវការរបស់មួយយ៉ាងនោះគឺរបួសបានន័យថាយើងត្រូវបង្កើតរបួសដើម្បីឲ្យស្បែករបស់យើងអាចទៅប្រើប្រព័ន្ធ regenerate នឹងមកវិញបានអញ្ចឹងនៅពេលដែលយើងដើរមកជុលហ្នឹងគឺយើងបង្កើតរបួសប៉ុន្តែរបួសហ្នឹងគឺរបួសតិចតួចដែលគ្រប់លំមឲ្យកោសិកាថ្មីវាអាចភ្ញូចវាអាចដុះមកបានអញ្ចឹងហើយបានជាពេទ្យស្បែកពេទ្យសម្រស់ដែលគាត់បានទទួលការបណ្ដុះបណ្ដាលត្រឹមត្រូវគឺគាត់តែងតែយក Dermapen ឬក៏ការប្រើប្រាស់ microneedling RF ដើម្បីទៅបណ្ដុះកោសិកាស្បែកថ្មីជាទូទៅការប្រើប្រាស់ microneedling ហ្នឹងគឺតែងតែបូកផ្សំជាមួយនឹងការប្រើប្រាស់ product ផ្សេងទៀតអាចជា PRP ឬក៏ PRF ដែលគេបូមពីឈាមរបស់យើងយកមកប្រើដើម្បីផលិតផ្លាកែតឬក៏គេអាចប្រើជាមួយនឹង exosome ឬក៏អាចប្រើជាមួយនឹង PDRN ឬក៏អាចប្រើជាមួយនឹងវីតាមីនផ្សេងទៀតណាដើម្បីឲ្យស្បែករបស់យើងនឹងលូតលាស់កាន់តែប្រសើរឡើងបាទអរគុណច្រើន